បងខ្ញុំមកដល់រីសតរតនៈនេះគឺថាពោះមិនដឹងគាត់ធ្វើស្អាតខ្លាំងមែនតើហើយតោះបងនិយាយពីក្បោក្បាច់វិញយើងស្មានតាជារូបគំនូរបាទយើងមិនដឹងថាហ្នឹងវាមានពិតនៅលើភពផែនដីវាមានពិតនៅខេត្តរតនៈមណ្ឌលគិរីរបស់យើងហ្នឹងអូយមើលក្បោក្បាច់ខ្ញុំសុំការសរសើរអ្នកឌីហ្សាញបងអូបាទអត់តោះបងអើយបងហើយអាហ្នឹងក៏មិនដឹងថាក្បាច់អីដែរបាទអត់ដឹងថាជាក្បាច់អីទេមូតសតបផ្កាអូនៅខាងក្រោមគេខ្រានេះទៀតស្អាតដល់ពុកអស់ចាអស់ចាណាស់អស់ចាមែនទេហើយទឹកអូហើយបងប្អូនមើលនេះយើងថតទិដ្ឋភាពនេះទៅពីខាងក្រោមវិញមានអាងហែលទឹកមានផ្សិតមានសេះសមុទ្រមានកំប៉ុងមានកន្លែងហែលទឹកសម្រាប់កូនក្មេងមានកន្លែងហែលទឹកសម្រាប់មនុស្សធំហើយបើយើងមកមើលលើវិញកពូលកពូលកពូលគឺស្អាតស្អាតមែនតើយីនេះព្រមយកនេះបងហើយនេះនេះគឺជាបន្ទប់ទឹកបន្ទប់ទឹកក៏ស្អាតស្រស់ស្អាតបាទអាម៉េចមើលក្បាច់គេបងប្អូនបាទបរសត្រៃគេមានបរិរចនាដឹងយើងຫາម៉ូតអីទេណោះសតុបផ្កាឈូករីសតរតនៈអនុកន្លែងនោះយើងឡើងបានដែរយើងថតទៅក្រោមវិញតែនោះក៏ម៉ូតស្អាតដែរបាទតែតែនោះលក្ខណៈគ្រួសារហើយជាមិនតាន់ហើយបាទកណ្ដាលបាត់អីបងមានបាត់អីហត់អត់បាត់ទេមកថាបាត់ជួយរកយ៉ាបងកោធ្វើសលេងស្រីអូជួយដល់ស្រីស្រីហៅហៅហុងអូហុងថាធ្វើការធ្វើងារអីផងអាផងដៃស៊ីហ៎អូហិញអូអសុកអូហើយអសុកអូសំឡាងនេះអត់មានអូដូចមានមែនអូសំឡាងសស្នៃបងអូមិនអានឲ្យកាហ្វេចឹងហ្វ្រីឲ្យចាហ្វ្រីមែនហ៎ហ្វ្រីហ្វ្រីមែនតែដែលសារសបត់មិនបងទិញចូលអូដែលសារសបត់ដែរអូចុះយើងដូរយកអីផ្សេងបានដែរបានលោកពូបានចឹងយើងដូរយកបេះដូងឯងបានដែរអូកាហ្វេហ្នឹងកាហ្វេមណ្ឌលគិរីមែនណនេះបន្ទប់គេអូមាន2នាក់អីមកដេតមកអីអាកាសិនទៅពេលនេះត្រជាក់មកលប់កាហ្វេនេះត្រជាក់សេវាកម្មល្អមែនទែននៅទីនេះរីសតរតនៈរីសតរតនៈរីសតភូមិរតនៈបាទសេវាកម្មគឺល្អអស់ទោះតែម្ដងគាត់ណាមកគេឲ្យយើងផឹកកាហ្វេជាពិសេសមានកូនក្រមុំស្អាតស្អាតនេះមកឥឡូវម្ចាស់ផ្ទះជួយរៃរ៉ាប់អូម្ចាស់វិមានជួយរៃរ៉ាប់ប្រសិទ្ធីទីមើលជំនាញវិមានជួយរៃរ៉ាប់តិចមកដល់ស្អាតចឹងពេលមិនដឹងនិយាយថាម៉េចចាប់អារម្មណ៍ថាក្បាច់ចាក្បោក្បាច់រចនាទាំងដបូលជាងចដើបកាន់ដៃទាំងអស់ហ្នឹងណាចាអាចជួយរៃរ៉ាប់ប្រាប់អត្ថាធិប្បាយបានទេគូចង់បានពីចំណុចណាចង់បានទាំងអស់ហ្មងអានេះជាអីអានេះជាប្រភេទឈើអូជាប្រភេទឈើចាបន្ទប់តាបន្ទប់នឹងតែយើងដឹកមកពីឈើទាំងអស់ហើយនៅក្នុងនោះមិនម៉ែត្រការ៉េគឺមិនច្បាស់ដែរអត់ច្បាស់ទេចាពីរជាន់មែនទេមិនជួបពីដល់នោះយើងឡើងតាមលើអត់ទេសម្រាប់បន្ទប់នឹងពីរជាន់ប៉ុន្តែជាប្រភេទបន្ទប់ផ្សេងគ្នាអូហើយយើងអាចដឹកបានម៉ែត្រនេះសម្រាប់បន្ទប់ខែមួយយើងគេងបាន2នាក់ចុះ2នាក់ចាចុះបើដឹកលើគេងលើបានប៉ុន្តែគ្រាន់តែខែ6អញ្ចឹងខ្លាចចៀតអានេះគេនេះអីគេ
សម្រាប់បន្ទប់នេះសម្រាប់ family room អាហ្នឹងក្នុងហ្នឹងមានបន្ទប់ខែ4អញ្ចឹងចា៎ខែ4ចា៎កូនចៅចុះនោះអត់សម្រាប់ខាងលើនោះគឺបន្ទប់ខែ1ខែ1ចា៎ហើយលក្ខណៈពិសេសអីខ្លះដែលយើងគួរមកដេកនៅកន្លែងហ្នឹងស្មាបតម្លៃរីសតមួយមានវិធានមានផាសុខភាពហើយមានរសាភាពស្ងៀមស្ងាត់ជូនភៀវលោកគ្រូផាសុខភាពប្រែថាម៉េចលោកគ្រូបាទស្មាបរីសតមួយមានបែបទេសភាពលោកគ្រូចង់ស្រូបយកខ្យល់អាកាសអញ្ចឹងលោកគ្រូអើយើងស្រូបបានណាចាអូយើងស្រូបធ្វើម៉េចមកជួយជួយស្រូបឲ្យមើលតិចមកជួយស្រូបឲ្យបាយបាយតែហ្នឹងខ្ញុំស្រូបម្ដងតិចចាំយកខ្ចង់ថប់ទុកហត់នៅនៅពេញនេះអានេះចាប់នេះបាយតែស្រូបមិនគេស្រូបមិនគ្រប់ស្រូបបានដែរគឺវាថាបើលពូមានបញ្ហាឬតិចតួចរឿងក្នុងចិត្តយើងចាឬស្ទាំងយើងមកមើលទៅសុភាពឲ្យទៅវាឲ្យអារម្មណ៍យើងស្រស់ស្រាយអញ្ចឹងចាអារម្មណ៍ស្រស់ស្រាយហ្នឹងបែកមិនទៅមានបញ្ហាច្រើនណាអោះទៅមើលទៅស្រូបទៅកន្លែងដែលទៅកន្លែងដែលអស់បញ្ហាបើកន្លែងណាយើងមើលទៅសុភាពហ្នឹងចាលពូចុះនៅខាងក្រោមនេះជាតបូលអីស្មាប់នឹងជាតវលភោជនីយដ្ឋានខាងក្រោមនឹងមានអាហារចាលពូខែ1មានប្រភេទអាហារកំង3ពេលមកយូ3ពេលព្រឹកថ្ងៃល្ងាចជួយយប់ឡើងយប់ឡើងក៏អាចកំងបានដែរលោកពូប៉ុន្តែខាងក្រោមមានជាប្រភេទម្ហូបខ្មែរប្រភេទសម្លរខ្មែរហើយមានអត់ត្រៃមានអីទេយកប្រឡប់ឡើងអត់មានទេអត់មានទេចាខាងរីសតមានតែអាងហែលទឹកមានកន្លែងដែលយើងសម្រាប់អាងសាច់សម្រាប់អីនោះសម្រាប់អាងសាច់មានលពូលពូចង់ជៀបចំជីតុកនៅវេរ៉ាដាខាងលើនេះក៏បានហិចហិចមួយនៅទីណាយកឡើងសម្រាប់នៅនៅក្នុងបងណាអត់ទេនៅបន្ទប់នៅបន្ទប់ចាទាំងអស់មានតាមបន្ទប់សម្រាប់តែនេះសតខ្ញុំមាន10បន្ទប់ជាងលោកពូអូមិនចេះតូចហ្នឹងមានតែ10បន្ទប់ជាង15បន្ទប់ហើយនឹងមានបន្ទប់ធំផ្សេងអូបន្ទប់ធំមានម៉ាបន្ទប់ធំទាំងអស់ខ្ញុំបាយតនាការលក់មានតែ4ទេលោកពូទីតាំងហ្នឹងគេហៅថាឋានទេនៅចំណុចណាតែមកសៃឋានភូមិអូស្ពានលោកពូភូមិអូស្ពានលោកពូភូមិអូស្ពានខុំខោអូសង្កាត់ស្ពានមានជ័យស្រុកក្រុងសែនមនោរម្យហើយចែកអំណាក់មួយមួយនេះកន្លែងអង្គុយលេងចាលោកពូសម្រាប់បច្ចុប្បន្នអង្គុយលេងលោកពូយប់ឡើងព្រឹងភ្លឺទេភ្លឺលោកពូបើកតែអស់ស្រីបងស្រីស្គាល់ខ្ញុំមែនទេស្គាល់តាមវិសុខ ABC កម្ពុជាមែនទេអូហោស្មាស្គាល់តាមមិញឯងជំរាបសួរបងប្រុសបាទជំរាបសួរបាទអូស្អាតមែនរីសតរតនៈភូមិរតនៈគិរីរតនៈបាទអានេះយើងធ្វើនឹងធ្វើបែបយកទម្រង់ទ្រាយសំពៅទូកឬក៏យ៉ាងម៉េចដែរបងដូចជាលប៉ាក់បែបដងក្នុងលប៉ាក់បាទបែបដងក្នុងលប៉ាក់ចុះអានេះសម្រាប់ជីឡានមកដល់ចាគ្រូឡានឡើងមកអូឡានឡើងមកដល់វាបើឡានឡើងមកដល់អ្នកខ្លាញ់ក្មេងលេងហ៎ខ្លាញ់ក្មេងកន្លែងចាស់លេងបានជុំគ្នាចាស់លេងជីអាចបលាញ់នេះបានទេបានចូលមើលតិចមើលមិនឡើងខោបើយើងមើលពីនឹងទៅស្អាតទេស្អាតក្នុងរូបស្អាតទេស្អាតស្អាតហើយកន្លែងនេះកន្លែងកុមារាកុមារីលេងហ៎នេះសម្រាប់កុមារផងមនុស្សធំកុមារធំជ្រៅណាធំយើងចង់យើងអត់ចោអត់សមទេនេះតែមនុស្សធំចាលោកពូចាចោះឡើងបានហើយឥឡូវចោះឲ្យមើលចោះមើលអេចោះចោះតាមពុកហើយចោះត្រឹមនេះបាននេះចោះត្រឹមនេះតែអាចចោះយើងត្រូវដើរមកជុំទៀតទៅបាទហើយបើយើងបែរទៅមកខាងនេះគឺប្រេឈើហ្មងនេះដើមអីអូន
ដើមអីអានឹងដើមឈើដើមស្រល់បងដើមស្រល់ណាសោះអញ្ចឹងគេពំសោះនេះអូលោកតាពីរអង្គនៅខាងលើលោកតាពីរនៅខាងលើអូកណាស់ស្វាមិនគុំលោកតាអូគាត់ទៅក្រោមទៅស្អាតណាចង់ហោះពុកចង់ដាណាចូលខ្លួនចាលពងនេះផ្លូវឡាននេះស្មារតីធម៌ទៀតធម៌ជាលពងដាំហើយអានឹងយើងចូលទៅតាមណាតាមកម្មចារណាតាមចារណាដល់លើស្មារហ្នឹងដល់បានលពងស្អាតខ្លាំងបងចង់តានាលើស្មារនេះបងមកមកដឹកដែរម៉ែអីមិនដឹងគេអៀនទេដេកសុខដែរអន់ធ្លាក់សើមតោះយើងដើរទៅក្រោមទៀតបាទនេះគឺពុជឋានអត់ណាចាលោកពុជពុជឋាននៅជាន់ក្រោមនេះជាន់ខំជាប់អាំងទឹកបាទពុជឋានធំនោះណាចាលោកពុជនៅបណ្ណាស្អាតផុជឋានខាងក្មួយមាន3បន្ទប់លោកពុជវូវ៉ាវសម្រាប់ក្នុងនេះក៏វាស្អាតណាស់យើងខុយផឹកកាហ្វេពិសាការងារពិសាការងារតែមើលទស្សនវិជ្ជាទស្សនវិជ្ជានេះគឺភ្នំពេលដើមមេឃយើងមើលទៅគឺភ្នំពេលដើមមេឃខ្ញុំជើងនៅខាងក្រោមជ្រោះឡើងលើពេលដើមមេឃចេះភ្នំតាមមេបាទផានយ៉ាងទៅលើផានសុខជនទី2តែមើលមើលអត់ទិសទីប្រហប់ណានៅទីនេះគឺអត់តាន់ហើយទេស្មែបន្ទប់ខាងលើនេះខ្ញុំធ្វើហើយ 100% ហើយបន្ថែមយើងគ្រាន់តែយើងបន្ថែមឆ្នាំឲ្យស្រស់ជាងនឹងបាទអឺធ្វើមិនតាន់ហើយស្រួលបើតែមានភៀវមកហើយណាចាបាទបងប្អូនអរគ្នាបានឃើញហើយថានៅមណ្ឌលគិរីរបស់យើងគឺមាន resort ដែលពីមុនមកមិនដឹងថាជាស្អីទេព្រោះស្អាតពេកហើយមុនស្មានថាមិនមែនជារូបភាពពិតទេស្មានតែគេ design AI អញ្ចឹងណាចាលោកបណ្ដាថ្ងៃនេះបានមកដល់គឺជារូបភាពពិតប្រកបហើយគឺពិតជាស្អាតខ្លាំងណាស់ស្អាតហើយបែបបត់នៃជារវៈសេចក្ដីរបស់បងប្អូននៅទីនេះគឺរស់រាយរាក់ទាក់ល្អមែនទែនអរគុណច្រើនទទួលស្វាគមន៍យ៉ាងកក់ក្ដៅបំផុតហើយមានទិដ្ឋភាពយើងឃើញថារីសតហ្នឹងការរចនាអគារហ្នឹងស្អាតហើយគាត់រើសទីតាំងបានល្អទៀតបងប្អូនមើលមើលយើងឈរនៅទីនេះយើងមើលឃើញនំព័ទ្ធជុំវិញទាំងអស់តែម្ដងហើយដូចខ្ញុំបាននិយាយអញ្ចឹងគឺថាយើងមើលឃើញមេឃដីមួយកណាត់បាទមេឃដីមួយកណាត់ទៀតនេះមួយកណាត់ខ្ញុំទៅទៅទៀតស្អាតបូកជាមួយរីសតស្អាតទៀតបូកជាមួយមនុស្សល្អល្អទៀតបូកជាមួយនឹងស្រីស្អាតហៀងទៀតយើងតាមមេឃបានសុបាយបាទអរគុណច្រើនបងប្អូនអញ្ជើញមកលេងនៅទីនេះបានស្គាល់រសជាតិបរិយាកាសល្អជាមួយនឹងរីសតល្អបាទអរគុណ